เรือมาบุกบนหลังบัตรสมบัติเงินประตูกระปกเลยโอ้ได้คุณจูก็ชอบตีน้องเลยกดได้ครับกดได้
คือตายดุចាំអញរងហើយ អើយអីសាវបងបងពុំកាត់ទៅណា កាត់ទៅទៅមើលអត់ទៅមកទៅវិញទៅ đây là đây là đây mà có hút